ខ្ញុំប្រាប់ពីរបៀប clear ឬមួយក៏ format hard disk override សម្រាប់ប្រភេទម៉ាស៊ីន stroke 5855បាទអញ្ចឹងរបៀប format hard disk វាតើបងយើងចូល login នេះសិនមកចុចប៊ូតុង login នឹងហើយខ្លះនេះវាឲ្យពេញយើងវាយពាក្យ admin ចុច next ទៅហើយ password លេខ1 4ដងបាទលេខ1 4ដងហើយចុចពាក្យ admin មកតោះមកទៀតយើងចុចប៊ូតុងដាក់ machine starter នេះបាទ machine starter ហ្នឹងមកហើយយើងមើលមកជួរខាងលើនេះជួរខាងលើហ្នឹងមានពាក្យ tool នេះគឺ tool ហ្នឹងណាបាទយក tool មកហើយកន្លែងនេះមានដាក់ security setting security setting ហ្នឹងចូលហ្នឹងទៅហើយយើងយកទៅដាក់ image override security បាទចូលនឹងដាក់ dis override now like dis dis override ណាចុចលើនឹងមកហើយយកពាក្យថា override now មកបាទហើយបន្តមកយកពាក្យ override now ទៀតចឹងទៅតែចុចប៊ូតុងនោះហើយវានឹងធ្វើឲ្យយើងវានឹងកំពុងតែ clear ចឹងយើងរងចាំប្រហែលជា20នាទី20នាទីបានចប់ដាក់ system reboot ចឹងយើងទុករហូតតវា reboot ដាក់ខ្លួនឯងចប់ទៅទៅវាចប់កន្លែងហ្នឹងប្រហែលជា20នាទីឯណា